ស្រីក្រមុំអ្នកណាបងអើយសំពងអូនណាយសំធំម៉ែអីអេអើយសក់ស្រីក្រមុំម៉ែសក់ស្រីក្រមុំមានអ្នកណាបងអើយពុកពួងឯពីក្រោយអីអេអើយពុកពួងពីក្រោយអ្នកណាពួងឲ្យសំនឹងប្រាណណាស្រីដៃបួងណែពីមុខពុកបួងណែពីក្រោយអេអេពុកបួងពីក្រោយណែណាបួងឲ្យសំនឹងប្រាណាស្រីស្រង់បើមានសួនអ្នកណាបួងអើយអីអើយស្រណងអើយបួងបួងអើយអីអើយសំនឹងដងខ្លួនសក់បើមានស្គួនអ្នកណាបួងទៀងអោយយេអីមិនដៃបួងពីមុខខ្លួនបួងណាពីក្រោយយេអីអីអីអើយខ្លួនបួងពីប្រាណាស្រីពីអីមិនដៃបួងពីមុខពុកបួងពីក្រោយអេពីអីអេពុកបួងពីក្រោយណែណាបួងឲ្យសំនឹងមុខមកស្រីThank you.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.